យន្តហោះ F-16 ថៃទម្លាក់គ្រាប់បែកលើឃ្លាំងឧកញ៉ាវងដួងបណ្ដាលឲ្យមានមនុស្សរងរបួស 2 នាក់។ ករណីកងកម្លាំងយោធាថៃបន្តឈ្លានពានមកលើដែនអធិបតេយ្យកម្ពុជានៅព្រឹកថ្ងៃទី18 ខែធ្នូនេះ ដោយបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែក 3 គ្រាប់មកលើឃ្លាំងមួយកន្លែងនៅក្រុងប៉ោយប៉ែត ដែលជាកម្មសិទ្ធិរបស់ឧកញ៉ាវងដួង បណ្ដាលឲ្យមានការខូចខាតសម្ភារៈ និងមានមនុស្សរងរបួសស្រាល 2 នាក់។ នេះបើតាមអ្នកនាំពាក្យរងក្រសួងមហាផ្ទៃ។ លោក ទូច សុខៈ អ្នកនាំពាក្យរងក្រសួងមហាផ្ទៃ បានឲ្យដឹងនារសៀលថ្ងៃព្រហស្បតិ៍នេះថា នាព្រឹកថ្ងៃទី18 ខែធ្នូ ឆ្នាំ2025 យន្តហោះ F-16 របស់ថៃបានទម្លាក់គ្រាប់ចំនួន 3 គ្រាប់ចូលតំបន់ទីប្រជុំជនស៊ីវិលរបស់កម្ពុជា ភូមិផ្សារកណ្ដាល សង្កាត់ផ្សារកណ្ដាល ក្រុងប៉ោយប៉ែត ខេត្តបន្ទាយមានជ័យ បណ្ដាលឲ្យខូចខាតអគារមួយខ្នង ដំបូលឃ្លាំងឧកញ៉ាវងដួងផ្នែកខាងត្បូង សម្ភារៈមួយចំនួនទៀត និងមានអ្នករងរបួសស្រាល 2 នាក់។ គិតមកដល់ថ្ងៃទី18 ខែធ្នូ ឆ្នាំ2025 ដែលជាថ្ងៃទី12ហើយ ដែលភាគីថៃនៅតែបន្តរំលោភបំពានលើបទឈប់បាញ់ និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃ ដែលភាគីកម្ពុជានិងភាគីថៃបានចុះហត្ថលេខាកាលពីថ្ងៃទី26 ខែតុលា ឆ្នាំ2025។ នៅថ្ងៃទី18 ខែធ្នូនេះ យោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកក្នុងភូមិសាស្ត្រភ្នំខ្មោច នាវេលាម៉ោង9:51នាទី និងម៉ោង17នាទី យោធាថៃបានប្រើប្រាស់យន្តហោះចម្បាំង F-16 ទម្លាក់គ្រាប់បែកក្នុងភូមិសាស្ត្រពាក់ស្បៃ ខេត្តព្រះវិហារ។